ជំរាបសួរបាទបាទសូមជួបរួមជាមួយបងនារីក្នុងសបិនបងជីណានាបាទបាទសូមលេខគូបាទច្រៀងឃ្លាទី1បាទសូមជួបរួមអ្នកនាងតាជំរាបសួរនារីក្នុងសបិនបងគឺជារូបអូននឹងហើយដែលមកតែងតែសមសម័យពេលបានជួបអូនមកមានអារម្មណ៍ថាទឹកហែងងប់ញាប់រោគនិយាយវិញត្រូវទេអូនពីតែប៉ុន្មានមិនសងឲ្យអារម្មណ៍ខ្ញុំប្រែឈឺដែរទេរោគគ្នាទីមិនសំដីបងស្រាស្រាលតែសង្កត់ធ្ងន់លើចិនទោះពីប៉ុន្តែចាំបែងដងខំចិញ្ចឹមចិនស្រឡាញ់ក្នុងមួយជីវិតបងដើម្បីអូនលាងបងក្រុមយ៉ាងតែទង្វើមកលអូនបែរុញទៅមកខាងអូនអាអានមិនអាយលីលំនឹងអារម្មណ៍ស្នេហ៍នារីក្នុងសូបិនបងគេជាអ្នកណាប្រមាណទេងហើយរវៃស្នាយគេខ្ញុំចង់រៀនតំសូមធ្វើជាគេអញចំនុំគេបានអូនពីខាងក៏ដឹងខ្លួនថាមិនអាចទៅរួចតែមិនព្រមឈប់ប្រឹងទាល់តែហន់ពេលនេះជឺចាំបានសំរាញ់ហើយសំមុខនោះនារីខ្ញុំសបិនបងគឺជារូបអូនដែរហើយមែនអបងតាអូនព្រមស្រឡាញ់បងដែរគេស្រឡាញ់តាបងលួចស្រមើសម័យមិនឯងយូរហើយអូនពីតែប៉ុន្មានមិនសងឲ្យអារម្មណ៍ខ្ញុំប្រែជឺដែរទេរំគ្នាជាមិនសំដីអូនស្រាស្រាលតែសង្កត់ធ្ងន់លើចិនទូពីពេញតែចាំងបែងដូងខ្ញុំទាំងទាំងសឹកត្រូវលាញ់ក្នុងមួយជីវិតអូនដើម្បីបងលែងបងក្រុមយ៉ាងតែຕ້ອງវើល្អល្អបងបែរុញទៅមកខាងបងអឹងអឹងមិនអើយលាយឡំនឹងអារម្មណ៍ស្នេហ៍បងរកក្នុងសុបិនអូនគេជាអ្នកណាប្រមាណទេហើយវ័យស្នេហ៍គេខ្ញុំចង់រៀនតាមចង់ធ្វើជាគេអាយចំនួនគេបានអន់ពេលខ្លាំងក៏ដឹងខ្លួនថាមិនអាយទៅរួចតែមិនព្រមឈប់ប្រឹងតតាយអន់ពេលនេះជាចាំបានសម្រាញ់ហើយសំមុខនោះគុំទិញចិនចិត្តស្រលាញ់ក្នុងមួយជីវិតអូនដើម្បីមកលែងបងក្រុមយ៉ាងតែຕ້ອງវើល្អល្អបងបែរុញទៅមកខាងបងអង្អងមិនអើយលាយឡំនឹងអារម្មណ៍ស្នេហ៍បងរកក្នុងសបិនអូនគេជាអ្នកណាប្រមាណទេហើយវ័យស្នេហ៍គេខ្ញុំចង់រៀនតាមចង់ធ្វើជាគេអាយជំនួសគេបានអន់ពេលខ្លាំងក៏ដឹងខ្លួនថាមិនអាចទៅរួចតែមិនព្រមធំប្រឹងតតាយអន់ពេលនេះជឿចាំបានសម្រាញ់ហើយសំមុខមនុស្សពេលនេះ
สมัยตาไปต้นบาสำหรับปิดสินเลยบาแลบขายบาสมกุลสมจุรวันชานบาสมยินโพสมังอ้อ